បាទសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅទស្សនានៅទឹកធ្លាក់ប៊ូស្រាខេត្តមណ្ឌលគិរីដែលខ្ញុំអត់ធ្លាប់បានទៅពីមុនមកបាទអញ្ចឹងដោយសារការពីដែលក្រុមការងារបុគ្គលិកដឹកនាំលោកអញ្ជើញទៅចំពេលបរំទុកអញ្ចឹងភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅច្រើនអញ្ចឹងហើយយើងក៏ទុកឡាននៅខាងលើហើយយើងដើរទៅបាទហើយការដើរគឺយើងដើរទាំងអស់គ្នាចម្ងាយដីប្រហែលជា400ទៅ500ម៉ែត្រពីកន្លែងចតឡានរហូតដល់កន្លែងលក់សំបុត្រពេលនេះពួកយើងក៏បានមកដល់កន្លែងលក់សំបុត្រចូលទស្សនានឹងហើយគឺសំបុត្រមួយ2000រៀលសម្រាប់ភ្ញៀវទេសចរម្នាក់ហើយបន្ទាប់មកយើងក៏បន្តដំណើរពីកន្លែងលក់សំបុត្រហ្នឹងឆ្ពោះទៅខាងក្រោមដើម្បីទៅកន្លែងរកទឹកធ្លាក់ហើយយើងឃើញថានៅសងខាងផ្លូវឃើញមានបងប្អូនយើងគាត់មានលក់ជាបន្លែផ្លែឈើស្រាថ្នាំស្រាអីប្រភេទច្រើនបាទហើយផ្លែឈើក៏ច្រើនប្រភេទដែរមានផ្លែឃ្លោកអីខ្លះគឺយើងធំខុសពីនៅតំបន់យើងនៅខាងបាទហើយក្រៅពីផ្លែឈើធម្មជាតិក៏ឃើញមានលក់ជាថ្នាំឬឈើថ្នាំសង្កូវផ្សេងផងដែរនៅតាមសងខាងចដាដែលយើងចុះទៅនឹងបាទហើយបន្តមកយើងក៏ដល់ទឹកធ្លាក់បាទទឹកធ្លាក់ទឹកជ្រោះប៊ូស្រាហ្នឹងអានេះជាន់នៅខាងក្រោមហើយមាននៅខាងលើបន្តទៀតទឹកស្អាតបាទភ្ញៀវទេសចរក៏ច្រើនដែរតែសោកស្ដាយដែរដោយសារខែនេះចំរដូវវស្សាទឹកធ្លាក់ច្រើនពេកដូច្នេះហើយភ្ញៀវទាំងខ្ញុំផងដែរអត់អាចមុជទឹកនឹងបានទេដោយសារហូរខ្លាំងតែអ្វីយើងអាចធ្វើបានគឺទស្សនានៅទស្សនីយភាពទឹកធ្លាក់បាទមានផ្សែងក្រូចបាទហើយផ្សែងក្រូចថាទឹកធ្លាក់ខ្ពស់ហើយត្រជាក់ខ្លាំងចំហាយទឹកនឹងស្រស់ស្អាតហើយថតផ្ដិតយកនៅទស្សនវិជ្ជាទឹកហូរទឹកធ្លាក់ជាដើម